ឧបត្ថម្ភធំដោយហ្គេនស៊ឺបឈ្នះមេដាយមាស3ឆ្នាំផ្ទួនផ្ទួន17 18និង2019ទឹកប្រឡាយប្រេស៊ីឆ្នាំស្រស់ស្រាយត្រជាក់ចិត្តសាលូគុណភាពលេខ1នៅកម្ពុជាខារ៉ាបាងជួយកែប្រែជីវិតរបស់លោកអ្នកក្លាយជាមហាសេដ្ឋីភ្លាមភ្លាមខារ៉ាបាងអ្នកតស៊ូដ៏អស្ចារ្យមានតែឥជាតានប៉ុណ្ណោះចែកពិតចែកលឿនចែកអំពើរបស់លោកអ្នកធនីកេព្រីនសដៃគូជោគជ័យទុកពីដើម្បីជោគជ័យត្រាបៀកម្ពុជាជម្រើសសម្រាប់អ្នកឈ្នះពិសារដោយការទទួលខុសត្រូវខលទៀតតាមពីមណ្ដងធ្វើញពុកយ៉ាងមានប្រសិទ្ធភាពជីលូបាជំនួយខួរក្បាលបង្កើនការចងចាំ Bigger We Care Gainsbourg ឈ្នះមេដាយមាស3ឆ្នាំផ្ទួនផ្ទួន17 18និង2019 Ultron អ្នកទិញឈ្នះ10,000 ដុល្លារអ្នកលក់ដុំលក់រាយបានម្នាក់5,000ដុល្លារ